Mary looks after her old mother. Mary looks after her old mother. ជាង យើង មាន ឃើញ ក្រុម 2 3 ក្រុម ផ្សេង នេះ ទៀត ដែរ. Mary 1 looks after 1 ហើយ នឹង her old mother នេះ 1. តើ Mary ជា ស្អី? Mary is the name of a particular person. So it is a proper noun and it functions as a subject in this sentence. Without to ជា ប្រធាន នៅ ក្នុង ប្រយោគ នេះ តែ ម្ដង. ណា? What does Mary do? តើ Mary ធ្វើ ស្អី? ធ្វើ ស្អី? ឆៃ អានឹង មក គឺ ជា verb ហ៎. អូ មិញ ខ្ញុំ សង្ខេប ឲ្យ ខ្លី ថា what the subject do or the is called verb. ចឹង ហ៎? What does Mary do? Mary looks after. Right? Looks after. Teresa. សំទោស. Mary Teresa. ខ្ញុំ និយាយ ច្រើន នេះ វា ចេះ ក្អក បង អូន. ឯសា ទំ ជា សុភាព ស្អី ល្អ ហ្នឹង. ខាន បាន ធ្វើ វីដេអូ អស់ មួយ សប្តាហ៍ ឯសា តែ ធ្វើ ទៅ វា និយាយ ច្រើន ទៅ វា ក្អក បង អូន. ហ្នឹង ឥឡូវ មក វិញ តោះ. Mary's គឺ ជា subject, looks after គឺ ជា សកម្មភាព ដែល Mary នឹង ធ្វើ ណា? ថែរក្សា. អញ្ចឹង វា ជា verb ណា? ជា verb. Okay. Her old mother ខ្ញុំ ចាត់ ទុក អា ហ្នឹង ជា fresh មួយ ដល់